តាមលោក Stephen Hawking ពិភពលោកអាចនឹងត្រូវរលាយតាមរបៀប5យ៉ាងនេះមិនយូរប៉ុន្មានមុនពេលដែលលោក Stephen Hawking ទទួលមរណភាពចាក់ចោលពិភពលោកនេះនៅអាយុ76ឆ្នាំអ្នកប្រាជ្ញវិទ្យាសាស្ត្រដ៏ល្បីមួយរូបនេះបានធ្វើការព្យាករណ៍នៅអ្វីដែលតាក់ទងទៅនឹងពិភពលោកដើម្បីឲ្យមនុស្សពិចារណាក្រៅពីជំនឿវិទ្យាសាស្ត្រដែលបានសល់ទុកនៅទ្រឹស្ដីកំណត់កំណត់នៃចក្រវាឡហៅថា Big Bang និងទ្រឹស្ដីប្រហោងខ្មៅ Black Hole លោក Stephen Hawking ក៏ជាអ្នកប្រួយបារម្ភពីផែនដីមនុស្សជាតិនិងអនាគតរបស់យើងផងដែរទូយ៉ាងខាងក្រោមនេះជាការទូទាយនិងការប្រួយបារម្ភពីអនាគតរបស់ផែនដីដែលលោកបានលើកឡើងដោយគិតថាពិភពលោកអាចនឹងត្រូវរលាយតាមរបៀប5យ៉ាងនេះ1វីរុសដ៏សាហាវនឹងបំផ្លាញមនុស្សជាតិនៅក្នុងឆ្នាំ2001លោក Stephen Hawking បានព្រមានថាវីរុសមួយនឹងបំផ្លាញពូជសាសមនុស្សនៅក្នុងសហវត្តនេះតាមអ្នកស្រាវជ្រាវវានឹងជាវីរុសមិនមែនជាគ្រាប់បែកអាតូមិកទេបំផ្លាញមនុស្សនៅលើភពផែនដីនៅវិទ្យាសាស្ត្រផ្ដល់ជាដំណោះស្រាយឲ្យមនុស្សរកកន្លែងរស់នៅផ្សេងក្នុងទីលំហនេះ2សង្គ្រាមនុយក្លេអ៊ីរនិងការប្រែប្រួលអាកាសធាតុលោក Stephen Hawking និងអ្នកវិទ្យាសាស្ត្រផ្សេងទៀតបានប្រកាសនៅក្នុងឆ្នាំ2007ថាដួងស្តេខ្លុកត្រូវបានកំណត់យក5នាទីនៅពាក់កណ្ដាលអាទិត្យចាប់តាំងពីឆ្នាំ1947ក្រុមប្រធាននៃ Evolution of Atomic Science នៃសាកលវិទ្យាល័យ Chicago បានកំណត់យកដួងស្តេខ្លុកនេះជានិមិត្តសញ្ញាបង្ហាញថាពិភពលោកនេះខិតដល់ទីបញ្ចប់ដោយសារតែសង្គ្រាមនុយក្លេអ៊ីរកម្រិតណាចំណែកផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុក៏ត្រូវបានលោក Stephen Hawking ព្រមានថាផែនដីអាចនឹងដូចភព Venus ដែលមានសីតុណ្ហភាពក្នុងបរិយាកាស250ដឺក្រេនិងភ្លៀងអាស៊ីត Sulfuric 3ការជ្រាបពីនៃមនុស្សភពចម្លែកដូចនៅវិទ្យាសាស្ត្រផ្សេងទៀតដែរលោកសាស្ត្រាចារ្យ Stephen Hawking ជឿថាមានជីវិតនៅកន្លែងផ្សេងទៀតក្នុងចក្រវាឡប៉ុន្តែជីវិតទាំងអស់នោះកំពុងតែអស់ទុនធានសម្រាប់ការរស់នៅហើយត្រូវការស្វែងរកទុនធាននៅភពថ្មីលោកបានលើកឧទាហរណ៍ឡើងថាប្រសិនបើមនុស្សភពចម្លែកមកកាន់ផែនដីនោះលទ្ធផលគឺមិនខុសគ្នាទៅនឹងពេលក្លុំប៊ូសមកដល់ទ្វីបអាមេរិកឡើយគឺមិនសូវជាល្អសម្រាប់ជនជាតិដើមដែលរស់នៅទីនោះទេ4 Artificial Intelligence ឧទាហរណ៍ការប្រព្រឹត្តមនុស្សយន្តជាដើមដូចគ្នាទៅនឹងវិទ្យាសាស្ត្រជាច្រើនលោក Stephen Hawking បានព្រមានពីគ្រោះថ្នាក់នៃ Artificial Intelligenceដោយលើកឡើងថាមនុស្សគួរតែដឹងអំពីគ្រោះថ្នាក់និងផលប៉ះពាល់របស់វាហើយត្រូវត្រៀមខ្លួនដើម្បីទប់ទល់ទៅនឹងវាព្រោះវានឹងក្លាយទៅជារឿងមិនល្អសម្រាប់មនុស្សវិញ5កំណត់មនុស្សនឹងដំណើរការស្វែងរកពិភពថ្មីមនុស្សនៅលើផែនដីមានការកើនឡើងឥតឈប់ឈរហើយប្រើប្រាស់នៅទុនធាននិងធម្មពលច្រើនហួសហេតុរហូតដល់ផែនដីមិនអាចទ្រាំទ្របានលោកសាស្ត្រាចារ្យ Hawking បានព្រមានថាប្រសិនបើយើងចង់បន្តរស់នៅយើងត្រូវតែស្វែងរកភពផ្សេងក្រៅពីផែនដីនិងគ្រប់គ្រងវាឲ្យបានឆាប់តាមដែលអាចធ្វើបាន